លោកស្រីត្រីដាណាចេញលិខិតប្តឹងទៅមិនទាន់បានប៉ុន្មានផងកញ្ញារោចេញសារសុំទោសឡើងលឿនតែម្ដងបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលចំនួនរវាងលោកស្រីត្រីដាណាជាមួយនឹងកញ្ញាអានារោបន្ទាប់ពីកញ្ញាអានារោបានចូលទៅខមមិននៅក្នុងពាក្យសម្ដីមួយចំនួនធ្វើឲ្យប៉ះពាល់ដល់កិត្តិនាមនិងកេរ្តិ៍ឈ្មោះរបស់លោកស្រីត្រីដាណា ធ្វើឲ្យលោកស្រីខឹងសម្បាយយ៉ាងខ្លាំងរហូតដល់ឲ្យមេធាវីក៏ហៅកញ្ញារោមកដើម្បីធ្វើការនិយាយគ្នាប៉ុន្តែឥឡូវនេះរឿងនេះត្រូវបានរុញទៅកាន់តុលាការបន្ថែមទៀតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតមហាជននិងប្រិយមិត្តដែលអ្នកនិយមតាមដានបណ្ដាញទំនាក់ទំនងសង្គម Facebook ច្បាស់ណាស់ពិតជាបានជ្រាបច្បាស់រួចទៅហើយពីលោកជំទាវចិត្តបនត្រីដាណាដែលតែងតែចេញមកជួយឧបត្ថម្ភគាំពារថវិកានិងអាហារបរិភោគឧបភោគបរិភោគផ្សេងៗដល់អ្នកទីតក្រលំបាកនិងរងគ្រោះជាច្រើនអ្នកផ្សេងៗទៀតជាមួយនឹងគ្នានេះផងដែរមិនត្រឹមតែមានសម្រស់ស្រស់សុភាពប៉ុណ្ណោះទេលោកស្រីត្រីដាណាថែមទាំងជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមានសមត្ថភាពនៅក្នុងការរកស៊ីដោយកម្លាំងគាត់ពិតៗ ខ្លួនឯងដោយផ្ទាល់គណៈដែលលោកជំទាវជាស្ត្រីសោះលើពីនេះទៅទៀតមហាជនតែងតែហៅរូបគាត់ថាជាសេដ្ឋីនីចិត្តធម៌ដោយសារតែរូបគាត់គឺចែងតែចូលចិត្តធ្វើបុណ្យធ្វើទានជួយអ្នកក្រីក្រមិនរើសអើងឡើយយ៉ាងណាមិញប្រសិនបើយើងក្រឡេកទៅមើលជីវិតឯកជនផ្ទាល់ខ្លួនរបស់អ្នកស្រីវិញគឺត្រូវបានមហាជនស្គាល់ថាជាស្ត្រីដ៏រឹងមាំដូចតែថែប ហើយសម្រាប់កូនកូនវិញជាពិសេសជាមេដឹកនាំដ៏គំរូសម្រាប់ស្ត្រីជាច្រើនផ្សេងទៀតផងដែរជាក់ស្ដែងនៅពេលថ្មីថ្មីនេះអ្នកស្រីទើបតែដឹងនឹងទិញនៅរថយន្តស្រីទំនើបម៉ាឡង់គ្រីសស្រីទំនើបថ្មីស្រឡាំងជាការលើកទឹកចិត្តខ្លួនឯងហើយនឹងម៉ាផ្សេងៗជាច្រើនទៀតហើយនៅក្នុងនោះផងដែរ ដែលអ្នកស្រីលើកទឹកចិត្តខ្លួនឯងដោយប្រឹងប្រែងទាំងការហត់នឿយក្រោយពីការបង្ហោះសាររបស់លោកស្រីត្រីដាណាស្រាប់តែកញ្ញាអានារោបានចូលទៅខមមិនរីកគុណការស្លៀកពាក់របស់ចៃដាណាដោយកញ្ញារោខមមិនថាចៃស្អាតណាស់តែចៃនៅខ្វះខាតការតុបតែងខ្លួនប្អូនចង់ឲ្យបងតុបតែងខ្លួនមើលទៅស៊ីមីឡៃស័កសមនឹងទ្រព្យសម្បត្តិ ដែលបងមានប្អូនទីគុណដើម្បីស្ថាបនាព្រោះស្រឡាញ់ទឹកចិត្តធម៌សប្បុរសធម៌របស់បងដោយឡែកនៅក្នុងថ្ងៃនេះផងដែរមានការភ្ជាប់អើក្រោយពីកញ្ញារោបានបង្ហោះសារសុំទោសលោកស្រីត្រីដាណាដែលខ្លួននឹងបានទីគុណនៅលើការស្លៀកពាក់របស់លោកស្រីកាលពីពេលកន្លងទៅនឹងសូមការអធិស្ឋានអំពីលោកជំទាវត្រីដាណាពីចម្ងាយ ហើយប្អូនស្រីពិតជាមានកំហុសដែលខមមិនលើរូបថតរបស់បងស្រីអាចដល់ដល់អចេតនាហើយធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍បងស្រីជាសាធារណៈប្អូនស្រីពិតជាសុំទោសខ្លាំងណាស់ចំពោះកំហុសដែលបានកើតមានដោយអចេតនាសូមបងស្រីអភ័យទោសដល់ប្អូនស្រីម្នាក់នេះផងនិងសូមជូនពរឲ្យបងស្រីសុខភាពល្អសម្រាប់ការតែក្មេងជើងវ័យជោគជ័យគ្រប់ភារកិច្ចត្រីដាណា នៅក្នុងនោះផងដែរការបង្ហោះសាររបស់រោធ្វើឡើងបន្ទាប់ពីខ្លាចលោកស្រីត្រីដាណាប៉ណ្ណឹងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like